នាំមកជួយលោកអ្នកដែរអស់កង្វល់ពីបញ្ហាមុនជាមួយនឹងឈុតកំចាត់មុន CCY ដែលមានហ្វូមលាងមុខគ្រីមលាងមុខនិងចាបបន្តក់មុន CCY CCY Carry Your Beauty គ្រីមការពារកម្ដៅថ្ងៃ CCY មាន SPF 50និង PA+3 ការពារស្បែករបស់អ្នកពីកម្ដៅព្រះអាទិត្យនិងសារជាតិពុលពីបរិយាកាសស្រឡាញ់ស្បែករបស់អ្នកប្រើគ្រីមការពារស្បែក CCY City Sun Block Velvet ជម្រាបសួរបាទសូមស្វាគមន៍មកជួបគ្នានៅក្នុងកម្មវិធី We Talk នេះគឺជាវិធីការមួយដែលមនុស្សគ្រប់គ្នាអាចអង្គុយនៅទីនេះចែករំលែកបទពិសោធន៍ភាពជោគជ័យក៏ដូចជាភាពបរាជ័យពេលខ្លះពេលដែលយើងបរាជ័យយើងអាចនិយាយនៅទីនេះដើម្បីឲ្យ release stress ចេញពីក្នុងខ្លួនហើយយើងក៏អាចនិយាយអំពីភាពជោគជ័យរបស់យើងទៅកាន់មនុស្សជាច្រើនដែលគាត់ទស្សនាកម្មវិធីរបស់យើងក្រៅពីសប្បាយរីករាយយើងក៏អាចដកស្រង់យកបទពិសោធន៍ដ៏ល្អល្អពីកម្មវិធី WeTalk លោកអ្នកទីក្រុមនៅក្នុងកម្មវិធី WeTalk សប្តាហ៍នេះយើងនៅបង្ហាញអំពីជីវិតរបស់យុវវ័យប្រកបណាស់ដែរនៅពេលបច្ចុប្បន្ននេះយុវវ័យមួយចំនួនដែលស្ថិតនៅក្នុងអាយុ18 19ឆ្នាំអ្នកខ្លះក៏កំពុងតែមានភាពជោគជ័យអ្នកខ្លះក៏កំពុងតែបរាជ័យអ្នកខ្លះក៏កំពុងតែមិនទាន់ដឹងថាខ្លួនឯងគួរតែទៅឈរកន្លែងណាដើម្បីរកត្រើយនៃភាពជោគជ័យរបស់ខ្លួនឯងបាននៅពេលថ្មីៗនេះមានយុវនារីមួយរូបគាត់គឺអាយុត្រឹមតែ19ឆ្នាំនេះប៉ុន្តែយើងឃើញអំពីភាពជោគជ័យរបស់គាត់ហើយគាត់នៅក្មេងតែគាត់មានបទពិសោធន៍ច្រើនដើម្បីចែករំលែកនៅក្នុងកម្មវិធីរបស់យើងបងប្អូនប្រហែលជាស្គាល់គាត់ជាពិសេសគឺអ្នកដែលចូលចិត្តមើល YouTube គាត់គឺជា YouTuber មួយដ៏ល្បីឥឡូវនេះចង់មកថាគាត់ជាអ្នកណាជួបជាមួយនឹងគាត់ដូចតើជម្រាបសួរបាទ I'm your fan បាទសនីមានអារម្មណ៍ដែរដែលបានជួបក្នុងកម្មវិធីនេះថ្ងៃនេះបាទមានអារម្មណ៍រំភើបហើយខ្ញុំមនុស្សខ្ញុំចូលចិត្ត share បទពិសោធន៍ខ្លួនឯងអញ្ចឹងណាអញ្ចឹងគ្រាន់តែ WeTalk គាត់បានហៅអញ្ចឹងមានអារម្មណ៍ថាសប្បាយចិត្តមែនតើនៅពេលដែលខ្ញុំមានឱកាសដ៏ល្អហើយខ្ញុំបានឃើញ episode មុនមាន email គាត់នៅលើហ្នឹងអញ្ចឹងខ្ញុំមានអារម្មណ៍ថា show ហ្នឹងគឺជា show មួយដ៏ល្អមែនតើដែរជាពិសេសដូចក្មេងៗដែលបងនិយាយអញ្ចឹងណាថាគួរតែមើលច្រើនបាទសេនីអាយប្រាប់បានឯមូលហេតុដែរបានគេស្គាល់សេនីមានច្រើនណាស់បងអ្នកខ្លះស្គាល់ខ្ញុំតាមមីមអីគេមីមមីមwhat is it វិញមីមមីមអីគេមីមបងធ្លាប់ឃើញហុកខ្ញុំក្អួតហ៎បងអូអូខេអូខេអ្នកខ្លះស្គាល់ខ្ញុំតាមខ្ញុំសិស្សនីតិអេបាទអ្នកខ្លះគាត់ភាកច្រើនឥឡូវហ្មងច្រើនហ្មងគឺស្គាល់ខ្ញុំតាមខ្ញុំធ្វើ YouTube អូធ្វើ YouTube បាទពួកបងស្គាល់នាតាមរយៈការធ្វើ YouTube ដែរចាប់ដើមធ្វើ YouTuber នៅឆ្នាំណាដែរឆ្នាំមុនឆ្នាំមុន2018ខែ11មួយឆ្នាំឥឡូវល្បីរឿងហ៊ាននីតិអេហើយនឹង YouTuber មួយណាមុនអើយនីតិអេមុនបងប៉ុន្តែ YouTubeនីតិអេហើយបាទខ្ញុំធ្វើ YouTube ទៅពេលខ្ញុំធ្វើ YouTube ហើយខ្ញុំធ្វើពីខ្ញុំនីតិអេទៅកាន់តែល្បីដូចអូបងចូលគ្នាទីមួយយើងហ៊ានប៉ាកែហើយមួយទៀតយើងក៏មាន YouTube ទៅអញ្ចឹងពេលដែលយើងធ្វើ YouTube ពីមនុស្សដែលហ៊ានប៉ាកែប៊ូមបណ្ដោយបាទប៊ូមមូលហេតុនេះបានធ្វើ YouTube ចូលចិត្តកាប់ពិតបើបងមើល YouTube ខ្ញុំពាក្យច្រើនបងមើល Make up បងខ្ញុំពីមុនខ្ញុំធ្វើ Make up ឥឡូវក៏ធ្វើដែរចាអញ្ចឹងខ្ញុំពីមុនខ្ញុំចូលចិត្តមើល Make up ប្រហែលជា4-5 ឆ្នាំហើយខ្ញុំមើលរហូតខ្ញុំមើលបោះករេខ្ញុំមើលអីអញ្ចឹងអញ្ចឹងធម្មតាពេលយើងចង់មើលយើងមើលអីរហូតអញ្ចឹងយើងចង់ធ្វើដូចគេហើយអញ្ចឹងខ្ញុំក៏សាកធ្វើអញ្ចឹងតែពេលខ្ញុំសាកទៅខ្ញុំមានអារម្មណ៍ថា YouTube មិនមែនតែជាអ្វីដែលខ្ញុំធំតែ make up ពេលខ្ញុំមានអី share ទៅច្រើនជាងនឹងទៀតអញ្ចឹងបានឥឡូវនឹងខ្ញុំធ្វើដូចជាបើថាមដុំអាមហឹកគេបាក់ដុកអញ្ចឹងណាមហឹកគេបាក់ដុកវាសុខអ្នកខាត់ណានិយាយពាក្យមហឹកហ្នឹង
អត់ដឹងអ្នកស្រុកកណ្ដាលនោះណាស្រុកកណ្ដាលនោះណាទូស្វាយភ័យបងទូស្វាយភ័យជុំម៉ាក់អីមានអ្នកមកពីខេត្តណាអឺអត់មកភ្នំពេញណាចាចាចាភ្នំពេញប្រពាកមហឹកដែរមហឹកហ្នឹងណាស្ពាកខាងខេត្តខ្ញុំដែរមែនទេមហឹកនេះមហឹកអង្កាលអឺអីអំទូកឆាមុនមហឹកហ្នឹងគឺរំលឹកពីពេលមួយចាចាអូខេគីឡូមីណាស្ដាអឺមហឹកនៅការគេបាក់ដប់អញ្ចឹងទៅខ្ញុំក៏ធ្វើវីដេអូចែករំលែកបတ်ពិសោធន៍និយាយពីបាក់ដប់និយាយពីអីអញ្ចឹងណាអញ្ចឹងខ្ញុំមានអារម្មណ៍ថា YouTube មិនមែនតែជាកន្លែងដែលយើងទៅថាខ្ញុំរើស make up តែ make up ទេយើងខ្ញុំអាច share experience ច្រើននៅលើហ្នឹងបានអញ្ចឹងបាទ make up មិនឃើញតែហ៊ាននៅក្រៅប្រទេសថាគេហ៊ានតែគ្រាន់តែថាយើងហ៊ានយកបတ်ពិសោធន៍អញ្ចឹងណាមែនតែហ៊ានមកបំងបើកហាងណាអើយបើកហាងតិចទៀតបងតិចទៀតយើងមានខ្ញុំមានសំអាងការអូអញ្ចឹងចេះជំនាញស្រាប់បាទសិស្សប្រកាសហេតុអីបានចង់រៀនផាត់មុខវិញស្រឡាញ់បងធម្មតានៅពេលខ្ញុំជឿជាក់ថានៅពេលដែលយើងតែងខ្លួនស្អាតយើងមិនមែនត្រូវផាត់មុខខ្រះៗរហូតទេតែយើងដឹង style ខ្លួនឯងមួយយើងចេះថែរក្សាមុខខ្លួនឯងស្បែកមុខខ្លួនឯងឬមួយក៏ពេលយើងរក្សា style របស់យើងត្រូវយើងមានអារម្មណ៍ថា confidence របស់យើងនឹងកើនឡើងភាពជឿជាក់របស់យើងនឹងកើនឡើងហ្នឹងហើយអញ្ចឹងបាទខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ធ្វើ YouTube នេះមិនមែនឲ្យគេផាត់មុខឲ្យដូចខ្ញុំទេឲ្យគេហោស្ទាយហោរបស់ណាដែលគេគិតថានៅពេលដែលគេមើលខ្ញុំហើយគេអាចច្នៃលុយទៅលើហ្នឹងទៅអត់សូវខុសអញ្ចឹងណាអញ្ចឹងទៅបានខ្ញុំជួយចិត្តធ្វើវារហូតអឺសេនីជាសិស្សរៀនបកាយ grade A អឺធ្លាប់រៀនធ្លាក់អត់មកកាត់ជា surprise ទៅអត់ yes ធ្លាប់មែនអ្ហ៎អីសំបកាយធ្លាប់សំបកាយរៀនធ្លាក់ធ្លាប់បងចាំមើលកាលហ្នឹងខ្ញុំរៀនទី10ខ្ញុំដូរសាលាតែពេលខ្ញុំដូរសាលាធម្មតាសាលាចាស់យើងយើងបើកចាក់បើកអីបានដែរអញ្ចឹងណាខ្ញុំតែពេលចូលដល់សាលាថ្មីមិនចូលដើមឆ្នាំទេបងចូលលក្ខណៈគេរៀនបានមួយស្ទុះហើយបាទខ្ញុំចូលតែពេលចូលហើយចូលដល់បាន2ថ្ងៃគេប្រឡងអើចាំពេលគេប្រឡងយើងអត់ទាន់បានចូលទៅនិយាយថាធម្មតាយើងទៅទឹកដីថ្មីយើងអត់ទាន់បានស្វាមទឹកដីផងដល់ចាំពេលប្រឡងប្រងចាចាំពេលប្រឡងហើយប្រឡងមកយ៉ាត់ណាគេអត់ឲ្យបាក់ចាក់អូមកគ្នាបានអញ្ចឹងសរុបតើមានន័យថាការដូរទៅរៀនចំសាលាដែលតឹងរឹងគឺអាចជាចំណាយមួយដែលធ្វើឲ្យយើងខំប្រឹងរៀនហើយខ្ញុំចាំបន្ទុទៀតបងការនឹងរូបរូបវិជាធ្លាក់រូបវិជាធ្លាក់ below below 50មក50បន្ទុពេញចាខ្ញុំបាន22អូ below វិជាបាទឯងគាត់ឃើញគាត់ថាយើងឃើញលទ្ធផលនឹងហើយខ្ញុំមានអារម្មណ៍ថាអូយមែនទេចូលមកទឹកដីថ្មីយើងមិនមែនប្រកែទៀតទេយើងត្រូវខំប្រឹងរៀនទៀតអញ្ចឹងណាហ្នឹងហើយចាប់ដើមគ្រាន់ថាមូលហេតុមកពីការធ្លាក់បានធ្វើឲ្យយើងប្រឹងរៀនឬមួយក៏មិនដែរចាបងចែធម្មតានៅពេលដែលខ្ញុំដូរទៅសាលាថ្មីអញ្ចឹងធម្មតាអ្នកសាលាចាស់គាត់ចេះតែរំពឹងព្រោះនៅសាលាចាស់ខ្ញុំគាត់ជាប្រធានថ្នាក់គេដែរអញ្ចឹងគេថាខំទៅអញ្ចឹងគេប្រកាសជាសួរអូសេនីនៅនោះមិនកាយអីមិនកាយយើងកុំអោយយទៅខ្លាចខ្មាស់គេដែរអញ្ចឹងណាអញ្ចឹងក៏ចាប់ដាំខំប្រឹងរៀនខំកែតលប់ខ្លួនឯងមកវិញអញ្ចឹងទៅក៏ពិតធម្មតាបើសិនជាខ្ញុំមានគ្រឹះស្រាប់អញ្ចឹងអត់អីគ្រាន់តែយើងប្រឹងតិចទៀតទៅយើងកែតម្លប់ខ្លួនឯងតិចទៅអត់អីរៀនបានឡើងវិញប្រឹងរៀនបែបម៉េចដើម្បីឲ្យបានលទ្ធផលល្អពេលនោះធ្វើមិនខ្លះខំប្រឹងងើបពីព្រឹករៀនងើបពីយប់ឬមួយក៏រៀនដល់យប់ឬមួយក៏ព្រៀនគួរបន្ថែមឬធ្វើមិនអនចេះសម្រាប់ខ្ញុំមកអត់ប្រហែលអីបងឲ្យតែពេលមកគ្រូបញ្យលស្ដាប់គ្រូបានហើយភាគច្រើនគឺខ្ញុំអត់ស្ដាប់គេជឿខ្ញុំមិនស្ដាប់ខ្ញុំអត់ស្ដាប់ឯងនៅសាលាចាស់ខ្ញុំខ្ជិលហ៎បងហើយតែពេលមកដល់សាលាថ្មីអញ្ចឹងទៅខ្ញុំមកដល់ផ្ទះខ្ញុំខ្ជិលខ្ញុំដេករហូតអញ្ចឹងខ្ញុំក៏យកខ្ញុំដាក់ចិត្តខ្ញុំថានៅពេលដែលគ្រូបញ្យលស្ដាប់រៀននៅសាលាហើយចាំមកដល់ផ្ទះខ្ញុំដេកទៅអញ្ចឹងនៅសាលាអាម៉ោងរៀនហ្នឹងគឺយើងគិតតែពីរៀនទៅបានហើយ
្ងៃខ្ញុំរកមនុស្សដែលមានកំណត់ដូចខ្ញុំមួយខ្ញុំមិនអួតខ្លួនឯងណាកាលពីនៅរៀនខ្ញុំក៏ជាសិស្សពូកែម្នាក់ដូចគ្នាដូចនារីចឹងតែខ្ញុំដូចនារីចឹងអួតសំពូនខ្លួនឯងអរេខ្ញុំជាសិស្សពូកែមែនខ្ញុំជាសិស្សពូកែប៉ុន្តែគ្រប់គ្នាសួរថាពេលនៅផ្ទះខ្ញុំប្រឹងរៀនដល់យប់ប៉ាវាយឲ្យងើបពីព្រលឹមរៀនក៏អត់រៀនគឺអត់ទេប៉ុន្តែខ្ញុំដូចសេនីមួយមានន័យថាពេលដែលនៅក្នុងថ្នាក់គឺខ្ញុំយកចិត្តទុកដាក់ខ្ញុំស្ដាប់គ្រូស្ដាប់ឲ្យយល់ពេលដែលគ្រូបញ្យល់ឲ្យណាឆ្ងល់ខ្ញុំសួរគាត់សួររហូតតរខ្ញុំយល់បើអត់យល់ខ្ញុំអត់ឈប់សួរវិញអញ្ចឹងត្រឡប់មកវិញអត់ចាំបាច់ទៅត្រូវមើលទៀតទេព្រោះយើងចេះពីសាលាហើយហើយតែបើសិនមកយើងពេលនៅក្នុងថ្នាក់គ្រូបញ្យល់យើងអត់ស្ដាប់យើងអត់យល់ទោះបីបកមកវិញប្រឹងរៀនប្រឹងអានក៏នៅតែមិនយល់ទោះទន្ទិញដល់ម៉ោងប្រឡងក៏នៅតែភ្លេចតែបើយើងយល់វិញគឺចាំរហូតតែម្ដងបាទអញ្ចឹងជាបបិសោធន៍មួយសម្រាប់បងប្អូនដែលគាត់ចង់ឲ្យខ្លួនយើងរៀនប្រកែកទីមួយគឺពេលនៅក្នុងថ្នាក់ត្រូវស្ដាប់គ្រូឲ្យយល់កុំឲ្យពេលវេលានឹងម្លងហ្នឹងហើយខ្ញុំគិតថាអានឹងដូចអត់យ៉ាប់ផងព្រោះអីដូចថាបងអ្នកអស់នេះគិតថាចង់រៀនប្រកែកប៉ុន្តែឃើញអូយសោះគេរៀនប្រកែកគេសោះរៀនដាច់យកអូយគេទៅរៀនគួរថែមក៏ពិតអ្វីដែលអ្នកអស់នេះអត់ចាប់អារម្មណ៍នឹងគឺពេលដែលអ្នកអស់នេះកំពុងតែរៀនពេលយើងកំពុងមានគ្រូស្រាប់ហ្នឹងយើងយកចិត្តទុកដាក់ខ្លួនឯងតែ40នាទីហ្នឹង40នាទីហ្នឹងធ្វើឲ្យហើយអ្នកអរគ្នានឹងត្រឡប់ណានៅពេលដែលអ្នកអរគ្នាធ្វើបានមួយខែហើយមានអារម្មណ៍ថាខ្លួនឯងត្រឡប់អញ្ចឹងហ៊ានចេះតែអត់ដឹងខ្លួនហ្មងអត់ដឹងខ្លួនហ្មងបាទចុះឥឡូវសួរមួយចាប់ដើមពេលដែលធម្មតាការផ្លាស់ប្ដូរខ្លួនឯងយើងសួរអ្នកខ្លះពេលដែលក្នុងថ្នាក់គាត់ខ្ជិលហ្នឹងដោយសារតែគាត់ងុយដេកឬក៏គាត់រៀនមិនយល់ចុះពេលហ្នឹងបើសិនបើនារីក្នុងស្ថានភាពបែបហ្នឹងតើសនីធ្វើម៉េចដើម្បីជំនះភាពខ្ជិលពេលយើងក្នុងថ្នាក់ហ្នឹងសម្រាប់ខ្ញុំដេកនៅតែដេកអូយចេញកើតអត់កុំឲ្យថាទម្លាប់គាត់ក៏ពិតនៅសាលាខ្ញុំស្ដាច់ដេកខ្ញុំស្ដាច់ដេកប៉ុន្តែលក្ខណៈថានៅពេលខ្លះយើងអត់អាចដេកបានទេដោយសារតែមីរៀននឹងវាពិតជាសំខាន់មែនតែអ្វីដែលខ្ញុំចង់ឲ្យពួកគាត់ចាប់ឲ្យបាននឹងគឺយើងត្រូវតាមឲ្យទាន់មីរៀនឧទាហរណ៍ថាយើងរៀនមីរៀនទី1លីង1មីរៀនទី2តាក់ទង1មីរៀនទី2អញ្ចឹងឧទាហរណ៍ថាបើគាត់អត់ចេះមីរៀនទី1មីរៀនទី2គាត់ក៏អត់ស្ដាប់គ្រូដែរដោយសារគាត់ស្ដាប់យល់អត់ដឹងគេទៅដល់ណាអញ្ចឹងឧទាហរណ៍ទី1ក៏អត់ទាន់ហើយគាត់សួរមិត្តភ័ក្ដិគាត់សួរអីធ្វើម៉េចឲ្យយើងមកយល់សិនណាដើម្បីឲ្យគ្រូនិយាយទី2ទៅយើងយល់ថាគ្រូនិយាយពីអីអញ្ចឹងកុំឲ្យថាអូយគ្រូអត់ដឹងនិយាយពីអីដេកយើងចាហើយធីបងុយគេងមួយទៀតអ្នកខ្ញុំខ្ញុំងុយគេងច្រើនតែងុយគេងច្រើនតែអង្គុយឲ្យមុខទេអង្គុយតុកមុខគេអង្គុយមុខគ្រូហើយផឹងបើគេងុយគេងផឹងបើអត់ទេមែនណាពេលដែលងុយគេងបើសិនបើយើងអង្គុយនៅតែក្រៅរត់តែងុយរត់តែងុយរត់តែមុខឬខ្លាចគ្រូអត់ហ៊ានទេអង្គុយទៅដល់តុកមុខគ្រូហ្មងអង្គុយទៅទៅពេលគ្រូងក់ងក់ព្រួយខំណាស់គ្រូដើរចេះហើយគាត់មិនត្រូវចូលតុកយើងគាត់វិញទៅពេលគាត់ចូលតុកយើងវិញយើងឃើញគាត់ដើរមកយើងហៀងបើភ្នែកបើភ្នែកតិចហើយអាលឺតផ្លែផ្លែដែរហ្នឹងហើយអញ្ចឹងអង្គុយមុខអ្នកនរគ្នាអង្គុយមុខការរៀនសនីភិជ្ជរអង្គុយមុខនេះក្រោយអង្គុយតុកទី3ជួរទី3ភិជ្ជរសិស្សបកាយជើងអង្គុយមុខណាមែនទេហើយហើយពួកអីសិស្សបកាយទាំងឡាយគឺបើអ្នកមិនបកាយក៏ដោយគាត់ចាប់ដើមពួកថាហ៊ានជំនះខ្លួនឯងទៅអង្គុយនៅមុខពួកនៅមុខគឺសុទ្ធតែអ្នកប្រឹងរៀនអ្នកនៅក្រោយភាគច្រើនវាថាគ្រូមើលអត់ឃើញអញ្ចឹងណាលួចបើកចាក់ក៏ស្រួលដេកក៏ស្រួលនិយាយគ្នាគ្រូមើលអត់ឃើញអញ្ចឹងដើម្បីកែប្រែទម្លាប់ខ្លួនឯងដើម្បីឲ្យខ្លាចជាសិស្សពូកែជំនះចិត្តស្នែងទៅអង្គុយមុខទៅបើសិនបើយើងអង្គុយនៅមុខគឺយើងយ៉ាងហោចណាស់យើងបានឈានចូលមកដំណាក់នៃភាពជោគជ័យរបស់យើងដែរដើម្បីឲ្យយើងហ៊ានប្រកែកជំនះភាពខ្ជិលរបស់យើងណាបាទសិននេះចាប់ដើមមានប្រកែកតាំងពីថ្នាក់ទី1ពីក្មេងមកហ្មងមែនទេពីបឋមមកហ្មងអត់ទេហ៊ានប្រកាសថ្នាក់ទី3
ហ៎ពីទី3ឡើងទី3ពីទី3ដល់ទី12ដល់ University ហ្មងចាតែទី3អាកាលខ្ញុំអត់ដល់សាលាទី3ដល់ទី9អីហ្នឹងចេះរៀងលំលំអីចឹងណាហ្នឹងហើយចេះតិចតិចតែដល់ពេលយើងដូរដល់សាលាដូរសាលាថ្មីដែលគេតឹងចឹងទៅក៏ចាប់ដើមបុករៀនមែនតើសមត្ថភាពពិតៗពីទី3ទី2ទី1ហ្នឹងរៀនអត់ចេះរៀនអត់ប្រកែឬក៏រៀនធ្លាក់ហ្មងហ៊ានលក្ខណៈថាអត់ដែរធ្វើកិច្ចការផ្ទះឲ្យគ្រូទៅគ្រូខទៅប៉ប៉ាម៉ាក់ម៉ាក់ចឹងណាអីយ៉ាសពកាយ grade A អតីតកាលក៏ធ្លាប់ជាអ្នកដែលអត់ធ្វើ homework ហើយគ្រូតេទៅប៉ាម៉ាក់ដែរអីយ៉ាគេថាចូលមក we talk អង្គុយហាយគេខ្លួនឯងហ៎ហើយចូលមូលហេតុអីបានចាប់ដើមធ្វើឲ្យខ្លួនឯងហ៊ានប្រកែពីថ្នាក់ទី4ឡើងរកកលឹះមិនខ្ជាប់ខ្លួនឯងកលឹះមួយគឺតាំងពីថ្នាក់ទី3គ្រូឲ្យខ្ញុំធ្វើចាំមើលប្រធានថ្នាក់ការនឹងគេមាន3គេមានប្រធានថ្នាក់អនុប្រធានប្រធានអនាម័យចាហ្នឹងហើយទី3ហ្នឹងខ្ញុំធ្វើប្រធានអនាម័យអូខ្ញុំធ្វើប្រធានអនាម័យអញ្ចឹងធម្មតានៅពេលដែលយើងមានឈ្មោះថាជាប្រធានយើងមានទំនួលខុសត្រូវខ្លះហើយយើងមានទំនួលខុសត្រូវជាងមុនអញ្ចឹងនៅពេលដែលយើងចេះមានអារម្មណ៍ថាយើងត្រូវយើងអត់អាចធ្វើអីដូចដែលយើងធ្វើរហូតទេអញ្ចឹងយើងក៏ធម្មតាគេប្រធានថ្នាក់យើងខ្ជិលមិនយើងធ្វើប្រឹងស្ដាប់គ្រូអីទីយើងធ្វើពុតស្ដាប់គ្រូធ្វើអីយើងជាប្រធានអញ្ចឹងណាតែតទៅយើងចូលដល់ថ្នាក់ទី4ឡើងតំណែងឡើងដល់ប្រធានរងយើងទៅថ្នាក់ទី5ប្រធានថ្នាក់ប្រធានរហូតអញ្ចឹងដល់ពេលដែលយើងធ្វើប្រធានថ្នាក់ខ្លាចខ្មាស់គេបងអញ្ចឹងឧទាហរណ៍ថាយើងធ្លាប់រៀនដោយថាដំបូងយើងលេខ3ជាងអញ្ចឹងណាតទៅយើងឡើងមកដល់15អញ្ចឹងទៅយើងចេះចង់បានអឺលេខ10មិនដែរអឺលេខ8មិនដែរលេខ5ទេយើងឡើងរហូតទៅដល់ពេលដែលយើងឡើងដល់ top ដែលយើងឡើងលេខ1លេខ2យើងប្រជែងគ្នាហ្មងអត់ចង់បាត់បន្ទុកនឹងអត់ចង់បាត់គេមានតារាងគេទៅយូរហ្មងអត់ចង់បាត់ឈ្មោះហ្នឹងគេទៅណាអឺមហិច្ឆតារបស់សិស្សបកែអត់ខុសគ្នាទេពេលដែលសនីនិយាយដល់រឿងតារាងគេទៅយូរហ្នឹងគឺរំលឹកដល់គ្រប់គ្នារួមទាំងខ្ញុំបើទោះបីជាយើងបញ្ចប់បញ្ញាបត្រហើយយើងអត់ដែរបាននៅក្នុងតារាងគេទៅតែយើងនឹកឃើញនាំមកជួយលោកអ្នកដែរអស់កង្វល់ពីបញ្ហាមុនជាមួយនឹងឈុតកំចាត់មុន CCY ដែលមានហ្វូមលាងមុខគ្រីមលាងមុខនិងចាបបន្តក់មុន CCY CCY Caring Your Beauty គ្រីមការពារកម្ដៅថ្ងៃ CCY មានSPF 50និង PA បុក3ការពារស្បែករបស់អ្នកពីកម្ដៅព្រះអាទិត្យនិងសារជាតិពុលពីបរិយាកាសស្រឡាញ់ស្បែករបស់អ្នកប្រើគ្រីមការពារស្បែក CCY City Sunblock Velvet ពេលដែលសនីនិយាយដល់រឿងតារាងគេទៅយើងនឹងគឺរំលឹកដល់គ្រប់គ្នារួមទាំងខ្ញុំបើទោះបីជាយើងបញ្ចប់បញ្ញាបត្រហើយយើងអត់ដែរបាននៅក្នុងតារាងគេទៅតែយើងនឹកឃើញគ្រប់គ្នាទាំងអស់កាលពីនៅក្មេងក្តីសម័យយើងគេគឺចង់នៅក្នុងតារាងគេទៅចង់ដល់គេអត់ចង់បាត់មុខហ្នឹងចង់ដល់លើគេបាទប៉ុន្តែសនីគាត់ដូចខ្ញុំត្រង់មួយដែរដូចគ្នាមួយទៀតណាដូចនឹងថាខ្ញុំចាប់ដើមមានប្រកែផ្នែកទី3ទៅនេះទី4ណាបងទៅទី3ទៅចាសិស្សប្រកែតែក៏ធ្លាប់មានប្រវត្តិមិនត្រឹមតែសេនីរៀនគ្រាន់អត់ប្រកែណាបងធ្លាប់ធ្លាក់ណាទី1ធ្លាក់ហ្មងថ្នាក់ទី1ខ្ញុំរៀននៅឆ្នាំ1992គឺធ្លាក់ហើយចាប់ដើមរៀនម្ដងទៀតថ្នាក់ទី2ហើយចាប់ដើមចូលទី2ចាប់ដើមរៀនប្រកែតិចនៅពេលដែលប្រឡងធ្លាក់គឺធម្មតាកាលពីសម័យមុនកាលពីបងនៅក្មេងណាបើសិនមកយើងរៀនធ្លាក់នៅក្នុងស្រុកភូមិគឺកិត្តិយសយើងគឺជំនាន់នោះគឺកិត្តិយសសំខាន់ណាពេលអ្នកណាគេរៀនប្រកែល្បីមកភូមិអញ្ចឹងពេលធ្លាក់ភ្លាមត្រូវមានគេថាក្នុងភូមិគេថាអូឌីលហ្មងគេឌីលយើងអញ្ចឹងឈឺចាប់ទៅឈឺចាប់ទៅចាប់ដើមប្រឹងរៀនឆ្នាំទី2រៀនប្រកែតិចចាប់ដើមចូលទី3ទៅគឺលេខ1រាល់ខែរួមទាំងបំណាច់ឆ្នាំគឺនៅលើនឹងរហូតហើយបន្តមកទៀតរហូតដល់ថ្នាក់គ្រូឲ្យបុកបន្ទូព្រោះគ្រូនោះហ្នឹងគាត់ខ្ជិលដែរអត់មានពុនកូនគាត់ទេខ្ញុំដែរ
ខ្ញុំបងមិនទៅមានលុយថែមលទូខ្លួនឯងអត់អរទេអរទេខ្ញុំណាខ្ញុំលុយចេះគ្រូឲ្យថ្លៃធ្វើវិធានថ្នាក់មួយខែឲ្យ20ពិន្ទុខ្ញុំអត់យកឯងខ្ញុំអត់យកខ្ញុំខ្លាចអន់ជាងអ្នកលេខ2អ្នកលេខ2គេមិនធ្វើវិធានថ្នាក់ឯងអញ្ចឹងខ្ញុំថាបាច់ថែមកខ្ញុំឯងគ្រូខ្ញុំខ្លាចគេថាខ្ញុំបានលេខ1ដោយសារខ្ញុំថែមពិន្ទុអូយលុយណាបាទបុកស្រុបបន្ទុហើយបាត់ធ្វើកាត់ខ្លួនឯងទៀតអូចាំមើលថាអរគុណលោកគ្រូដែលគាត់ផ្ដល់ឱកាសឲ្យពួកយើងរៀនចេះបុកលេខបន្ទុហ្នឹងហើយធ្វើតារាងកិត្តិយសតាំងពីយើងនៅក្មេងបាទហើយពេលដែលចាប់ដើមជប់លេខ1ភ្លាមទី3ប្រកែភ្លាមកដោដំបងគេដែលឲ្យទៅគ្រូហ្នឹងឲ្យគេអត់ទឹកសណ្ដែកមួយប៉ាន់អូរឿងនេះមានតែក្មេងនៅស្រុកស្រែទេមិនដឹងព្រោះកាលពីនៅក្មេងគឺក្មេងៗត្រូវឆុងតាឲ្យគ្រូជំនាន់បងណាដាក់ទឹកឲ្យគ្រូគឺឆុងតែម្នាក់ប៉ាន់ម្នាក់ប៉ាន់ណាដល់ពេលចាប់ដើមមកលេខ1ពពោះគ្នាមកឲ្យលេខ2ឲ្យលេខ3នឹងចូលលើគ្នាដាក់ទឹកស្រដាយទិញទឹកស្រដាយដាក់ក្នុងប៉ាន់ហើយដល់ពេលចង់ surprise គ្រូមានបានណាគ្រូចាក់បាច់ក៏ឃើញពកឃើញគ្រូបោកអស់អត់បានខិតទាំងអស់អញ្ចឹងស្របទៅគឺផែនការដែលឲ្យកដោទៅគ្រូគឺអត់ប្រាប់គ្រូមុនចុះធម្មតាទឹកតែដល់ពេលចាក់ទៅចេញទឹកស្រដាយពោះបៃតងគាត់មិនភ្ញាក់អត់បាទអរសនីហងៃរៀនហាត់ចល័យឆ្នាំទី2ហើយឆ្នាំទី2ឆ្នាំទី2ចាចាផ្នែកអីគេ businessbusiness អូមូលហេតុអីអូចេះមុននឹងសម្រាប់ចិត្តចូលរៀន business ហ្នឹងហេតុអីបានយើងសម្រាប់ចិត្តរើសផ្នែកហ្នឹងចិត្តលុយចិត្តលុយធ្វើការមួយលុយអញ្ចឹងមិនបានគេធ្វើ YouTube គេចេះរកលុយតាំងពីក្មេងណាគ្រាន់តែសិស្ស grade A ហ្នឹងណាឈ្មោះល្បី YouTuber គ្រាន់តែថាអី review product អីគេក៏បានលុយជួយអីមិនក៏បានលុយគឺគេមកលុយហ្មងបាទពីក្មេងថប់លុយហ៎អរខ្ញុំអ្នកកាន់លុយតែអស់ហ៊ានពួកអីម៉ាក់ឲ្យខ្ញុំកាន់លុយដើម្បីកុំឲ្យគេលួចលុយហើយបើខ្ញុំលួចលុយដែរអត់កើតទេល្អណាស់ក្មេងណាដែលមិនធ្លាប់ឆ្លងកាត់ការលួចលុយរួមធ្លាប់បងធ្លាប់តែមិនលក្ខណៈលួចទេលក្ខណៈមកឲ្យអីទៅទិញបងអីបងអីអញ្ចឹងលុយអាប់លុយអាប់យូទូបផ្លេចអានឹងមិនសូវខុសទេតែធ្លាប់មានថ្ងៃណាមានថ្ងៃណាមួយក៏ទីហ៎ចាមានធ្លាប់ថ្ងៃណាមួយក៏ថាយូផ្លេចលុយអាប់ហ៎ខ្មោទាមកខ្ញុំចាប់ផ្លេចកុំឲ្យមកខ្ញុំឃើញណៃ business ចារើសដោយចិត្តខ្លួនឯងឬក៏ប៉ាម៉ាក់គាត់អ្នករើសឲ្យអឺរើសដោយចិត្តខ្លួនឯងដោយមានប៉ាម៉ាក់អ្នកតម្រង់អូខ្លងរើសដោយខ្លួនឯងស្រឡាញ់ផងក៏បាន advice ពីប៉ាម៉ាក់ផងដែរអូខេបានជាសួរសំណួរនេះដោយសារតែរងឯងនេះគឺក្មេងៗភាកច្រើនដែលគាត់ចាប់ដើមរៀនចប់នៅទី12គាត់ចាប់ដើមរើសមុខជំនាញភាកច្រើនខ្លះគាត់រើសតាមមិត្តភ័ក្តិខ្លះទៅគាត់ក៏បានទៅភាសាប៉ាម៉ាក់គាត់ទេខ្លះទៅគាត់រើសដោយចិត្តស្រឡាញ់ខ្លះទៅគាត់រៀនដោយគាត់អត់ដឹងថារៀនចប់ទៅគាត់ធ្វើអីហ៎ហើយអ្នកខ្លះកំពុងតែមានសំណួរច្រើនពេលដែលចប់បាក់ដុតតែនៅសួរថាតើគាត់គួរតែរៀនមុខវិជ្ជាណាមួយឥឡូវយើងយកឧទាហរណ៍ពីសានីមួយដោយសារតែសានីឬផ្នែកខាង business ចាមានគម្រោងអីបានយើងរើសយកផ្នែក business ហ្នឹងខ្ញុំចម្លែកគាត់អ្នកនរគ្នាខ្ញុំចង់រៀន business តាំងខ្ញុំឆ្នាំទី10ឆ្នាំទី10រឿងតាំងខ្ញុំគិតថាតាំងឆ្នាំទី10ចាអញ្ចឹងបើសិននិយាយពីប្រវត្តិរឿង business យូរមែនតើខ្ញុំធ្វើការឲ្យម៉ាក់ខ្ញុំតាំងខ្ញុំអាយុ10ឆ្នាំអា10ឆ្នាំទី10ឆ្នាំទី10អាយុ10ឆ្នាំឆ្នាំទី10ហ្នឹងហើយអញ្ចឹងនៅពេលដែលខ្ញុំរៀនឆ្នាំទី10ខ្ញុំធ្វើការជាមួយមនុស្សច្រើនអញ្ចឹងណាអញ្ចឹងខ្ញុំមានអារម្មណ៍ថាបើសិនខ្ញុំចូលចិត្តលុយពេលខ្ញុំមើលឃើញលុយរហូតខ្ញុំមើលឃើញនេះលុយនោះលុយហើយខ្ញុំចង់ថាអឺបើមកយើងអ្នកចំនួនរស់ស៊ីលឿនលុយមកចាខ្ញុំចង់នៅថាអឺខ្ញុំចង់បង្កើតអានេះឲ្យខ្លាយទៅជាលុយហើយចុះបើយើងមានលុយច្រើនយកលុយនឹងធ្វើអីទៀតអញ្ចឹងណាអញ្ចឹងខ្ញុំក៏សួរម៉ាក់ខ្ញុំថាអឺម៉ាក់បើសិនកូនរៀន business ម៉ាក់គិតមិនដែរត្រូវអត់អញ្ចឹងណាអានឹងអញ្ចឹងម៉ាក់គាត់ក៏អត់មាននិយាយអីដែរថាអឺបើកូនឯងចូលចិត្តអានឹងកូនឯងទៅស៊ើបមើលថាគេរៀនអីគេខ្លះគាត់មិនថាចាគាត់មិនលក្ខណៈថាអូអឺរៀនណាអត់អត់
អញ្ចឹងលក្ខណៈអញ្ចឹងទេគាត់សួរថានៅអា business ហ្នឹងគេហ៊ានអីគេខ្លះហើយវាតាក់តងមួយអីអត់គាត់ឯងចង់ធ្វើអីគេអញ្ចឹងណាថាបើតាមចិត្តកូនដូចថាខ្ញុំចង់តពីម៉ាក់ខ្ញុំឯងមករបរម៉ាក់ខ្ញុំតែដូចថារាល់ថ្ងៃខ្ញុំហ៊ាន business ហ្មងគឺខ្ញុំចង់ដូរពីអាជីវកម្មដែលលក្ខណៈគ្រួសារមួយដូចទៅជាអាជីវកម្មក្រុមហ៊ុនអពី family business ទៅជា standard company ចា៎ពួកឯងនៅពេលដែលយើង standard company quality is the best ដបងហ្នឹងអញ្ចឹងខ្ញុំគិតថាបើសិនជាខ្ញុំរៀន business ខ្ញុំអាចដឹងថាខាងក្នុងគេធ្វើអីគេខ្លះយើងអាចរៀបចំអីគេខ្លះអញ្ចឹងបើសិនខ្ញុំយល់ខ្ញុំអាចជួយទៅអាជីវកម្មរបស់ខ្ញុំបានច្រើនអាហ្នឹង goal ទី1របស់ខ្ញុំតែ business នេះគេឲ្យយើងរៀនពីក្នុងនឹងអីខ្លះគ្រប់គ្រងលើអីខ្លះអូយមានទាំងលុយកាណីគ្រប់គ្រងបុគ្គលិកមានទាំងយើងមើលទីផ្សារហ្មងអីហ្មងអញ្ចឹងណាផ្នែកនឹងទលំទលាចឹងបានមនុស្សគ្រប់គ្នាទាំងអស់ជាពិសេសក្មេងៗឲ្យតរនឹករៀនអីអត់ឃើញគឺថារៀនខាង business ហ្នឹងហ្មងពូច្រើនមកបងអញក៏និយាយចឹងដែរខ្ញុំខឹងណាអ្នកអរគ្នាខ្ញុំខឹងណាភាគច្រើនឲ្យតែគេនិយាយថាសោះ business អត់មានគោលដៅទាំងអស់មែនទេក៏ពិតមែនទេភាគច្រើនមែនដូចបងនិយាយចឹង business ទលំទលាយខ្លាំងប៉ុន្តែនៅពេលដែលយើងឧទាហរណ៍ថាបើសិនជាយើងចូលទៅក្នុង business ទាំងយើងអត់មានគោលដៅអីនៅពេលដែលយើងរៀនចប់យើងក៏ពិបាកហោអីដែលយើងចង់ធ្វើដែរចាអញ្ចឹងសម្រាប់ខ្ញុំអត់ទេដូចខ្ញុំនិយាយមិញចឹងទី1គឺខ្ញុំចង់តមុខរបរម៉ាក់ខ្ញុំដើម្បីឲ្យមុខរបរគាត់ធម្មតាយើងត្រូវតយើងត្រូវធ្វើឲ្យល្អជាងហ្នឹងចាហើយបើសិនជាខ្ញុំអត់ទេខ្ញុំគិតថានៅពេលដែលខ្ញុំចប់យើងអាចមានការងារច្រើនមានឬយើងអាចធ្វើការនៅក្នុងក្រុមហ៊ុនផ្នែក account យើងអាចធ្វើតំបងយើងអាចធ្វើជំនួយការរបស់ manager ឬមួយក៏យើងអាចធ្វើជា manager ហ្មងឬមួយហើយឥឡូវខ្ញុំឃើញខាងបងបងអីគាត់ចេញទៅធ្វើបានច្រើនគឺគាត់បើក marketing អីខ្លួនឯងអីចឹងណារបៀប plan រៀបអីអញ្ចឹងក៏ប៉ិត business អាចធ្វើបានច្រើនតែគ្រាន់តែថានៅពេលដែលយើងចូលទៅពេលខ្លះដំបូងយើងអត់ដឹងថាយើងចង់ធ្វើអីទេប៉ុន្តែនៅពេលដែលយើងពងរៀននឹងយើងត្រូវគិតឲ្យហើយព្រោះពេលវេលាវាលឿនទៅហើយបើសិនជាយើងគិតឲ្យបានមុនយើងដឹងមុនគេយើងមានឱកាសមុនគេចាអញ្ចឹងយើងត្រូវគិតរហូតថាអឺបើសិនខ្ញុំចូល marketing មិនដែរអញ្ចឹងណាយើងត្រូវគិតរហូតនិយាយទៅពីឆ្នាំទី1និងទី2គឺគេឲ្យយើងរៀនមូលដ្ឋានគ្រឹះទូទៅដែលមានទាំងអស់ទាំងផ្នែក marketing ទាំងផ្នែក sale ទាំងផ្នែក HR គ្រប់គ្រងបុគ្គលិកគឺរៀនជារួម basic ចាប់ដើមចូលឆ្នាំទី3ទី4គឺគេឲ្យយើងរើសជំនាញថាយើងចង់ទៅខាង management ខាងគ្រប់គ្រងទៅខាងទីផ្សារឬទៅខាងណាមួយយើងរើសជំនាញអញ្ចឹងបើសិនបើយើងអត់បានគិតទេចាប់ដើមចូលឆ្នាំទី3ទី4ត្រូវងេមងាមមកដឹងតែខ្លួនឯងចាប់យកអីហើយទន្ទឹមនឹងហ្នឹងយើងក៏កំពុងតែមើលទីផ្សារដែរព្រោះទីផ្សារការងារពីមួយឆ្នាំទៅមួយឆ្នាំដុលរហូតពេលខ្លះយើងគិតថារៀនខាងផ្នែក business ហ្នឹងគឺការងារកំពុងតែសម្បូរអូកំពុងតែរៀនពងត្រៀមណាចាប់ដើមចូលឆ្នាំទី3លេងទីផ្សារការងារហ្នឹងវាអត់សូវសម្បូរគេទៅជាពេញនិយមទៅខាងផ្នែកថា IT វិញអញ្ចឹងយើងត្រូវដឹងពីការវិវត្តនៃសម័យកាលនៃទីផ្សារការងារព្រោះមនុស្សពេលខ្លះគាត់រៀនគឺគាត់អត់ដឹងទេថាទីផ្សារការងារដែលគាត់រៀនចប់ទៅហ្នឹងទៅគាត់ធ្វើអីហើយទីផ្សារការងារនោះសម្បូរអត់បើគាត់ណាគាត់ស្រឡាញ់តែដល់ពេលរៀនចប់ទៅអត់មានណាគេឲ្យធ្វើការផងរៀនធ្វើអីថាទេចា៎ទីនេះធប់គិតចឹងអត់គិតថាបើសិនមកយើងរៀនហើយអត់មានការងារធ្វើខ្ញុំមិនដឹងថាខ្ញុំនិយាយទៅដូចមនុស្សក្រក៏អត់ទេពេលខ្លះយើងស្រឡាញ់ផ្សេងយើងស្រឡាញ់យើងចង់បានជំនាញហ្នឹងយើងស្រឡាញ់ផ្សេងហើយយើងត្រូវគិតថាអាការស្រឡាញ់របស់យើងហ្នឹងវាឲ្យប្រយោជន៍មកយើងនៅអនាគតអត់អញ្ចឹងឧទាហរណ៍ថាអ្នកអរគ្នាស្រឡាញ់មុខវិជ្ជានេះតែមុខវិជ្ជាហ្នឹងហោចំយើងអត់កើតទេយើងដឹងហើយតែយើងស្រឡាញ់យើងស្រឡាញ់តែអានេះខ្ញុំនិយាយខ្ញុំអត់ដឹងខ្ញុំដឹងតែខ្ញុំមកក្រោយវាខ្ញុំនិយាយចឹងប៉ុន្តែអ្នកអរគ្នាត្រូវគិតនៅពេលដែលយើងស្រឡាញ់អីមួយយើងត្រូវគិតថាអនាគតទៅបើយើងកាន់វាយើងមានការរីកចម្រើនអត់បើធ្វើការស្រឡាញ់ពួកការស្រឡាញ់របស់យើងយើងអាចក្រោទៅលើអីផ្សេងទេចាអញ្ចឹងឧទាហរណ៍ថាបើសិនយើងស្រឡាញ់រឿងនឹងមួយតែយើងអាចប្រវាយមកបន្តិចគឺថាយើងមិនមែនធ្វើអានឹងចំទេយើងអាចធ្វើអីផ្សេងទៅ
តែអានឹងវាអាចផ្ដល់ប្រយោជន៍ឲ្យយើងនៅអនាគតបានវាល្អជាងការយើងស្រឡាញ់ហើយតាំងពីយើងធ្វើយើងខំរៀន3 4 5ឆ្នាំអីហើយវាអត់បានប្រយោជន៍អីឲ្យយើងទេយើងត្រូវមើលស្ថានភាពសង្គមយើងរស់នៅក្នុងសង្គមយើងមិនមែនរស់នៅតែម្នាក់ឯងទេអញ្ចឹងអញ្ចឹងអានឹងវាបាក់តិចអឺតាមពិតការរើសមុខជំនាញគឺសំខាន់មែនទែនគឺជាមូលដ្ឋានគ្រឹះនៃអនាគតរបស់យុវវ័យទាំងអស់គ្នាបើមិនយើងរើសមុខវិជ្ជាខុស4ឆ្នាំដែលយើងរៀននៅមហាវិទ្យាល័យគឺពិតជាអត់ប្រយោជន៍តែម្ដងគឺខាតពេលខាតទាំងលុយអឺអាចថាមកពីការស្វែងយល់របស់យើងអត់បានច្រើនយើងអត់សូវបានស្ដាប់អត់សូវបានសិក្សាស្វែងយល់ពីមុខវិជ្ជាដែលយើងរៀនកាលពីបងរៀនបងគិតខុសបងជាមនុស្សម្នាក់ដែលរើសមុខវិជ្ជាខុសអឺបងបញ្ចប់មហាវិទ្យាល័យផ្នែកខាង IT Information Technology នៅ NIMប៉ុន្តែពេលដែលចប់មកគឺអត់បានធ្វើការងារខាង IT នឹងទេធ្វើវិធីកយ៉ាធ្វើវិធីកហើយនឹងការងារខាងផ្នែក marketing ខាងផ្នែកអីវិញផ្សេងអញ្ចឹងទៅអញ្ចឹងការនោះឬខុសដោយសារតែទីមួយការពីជំនាន់បងគឺអត់សូវមានអ្នកប្រឹក្សាទេ social media អត់ទាន់ទូលំទូលាយចង់ដឹងថាផ្នែក marketing ស្អីគេយើងអត់ដឹងទៅសួរអ្នកណាទៅសួរប៉ាម៉ាក់យើងប៉ាម៉ាក់យើងគាត់ចេះអត់ដាល់ទេគាត់អត់យល់ថាម៉េចគេទេអញ្ចឹងបងក៏សម្រេចចិត្តថាការជំនាន់នោះកុំព្យូទ័រតែចាប់ដើមសបោក៏បងថាអូរៀនខាងកុំព្យូទ័រសបោការងារធ្វើព្រោះអនាគតទៅគឺកុំព្យូទ័ររីចម្រើនណាតែសារខ្លួនឯងថាខួរក្បាលខ្លួនឯងក៏មិនអន់ដែរបើរកការងារក្រុមហ៊ុនធ្វើមិនបានយើងកាន់ទូរវិសមួយជួសជុលកុំព្យូទ័របើកនៅផ្ទះយើងក៏យើងអាចរកលុយបានដែរចាប់ដើមសម្រាប់ចិត្តរៀនចាប់ដើមចូលឆ្នាំទី1អត់អីណាព្រោះគេរៀនមូលដ្ឋានគ្រឹះទូទៅទី2ចាប់ដើមបាល់ទៀតហើយព្រោះអាទូរវិសហ្នឹងគឺមិនមែនជាចំណុចចិត្តរបស់យើងទេគឺ I don't like it at all បកចុចចិត្តអាខាងគ្រឿងម៉ាស៊ីនហ្នឹងតែម្ដងខាងអាការងារ outdoor network អីហ្នឹងគឺអត់ចេះអត់ចុចចិត្តហើយក៏អត់ដឹងថាពីរៀន IT ចាប់ទៅខ្លួនឯងត្រូវធ្វើអីអត់ដឹងទេក៏គិតស្រាសតែប៉ុណ្ណឹងឯងក្រោយមកចាប់ដើមចូលឆ្នាំទី3ទី4ក៏ឃើញថាខ្លួនឯងរើសមុខវិជ្ជានឹងខុសបើទោះបីជាទីផ្សារកុំព្យូទ័រសបោមែនតែយើងមិនអាចទៅធ្វើការងារនឹងបានទេការងារពាក់ព័ន្ធនឹង database ទៅសេកូដកម្មវិធីបងអត់ចូលចិត្តអត់ស្រឡាញ់ការប្រើគណិតគិតអីជ្រើអាពាក់ព័ន្ធនឹងគណិតវិទ្យាធរនីនឹងអត់ចូលចិត្តពីក្មេងស្រាប់ទៅរៀនប៉ាហ្នឹងទៅជួសជុល network ជួសជុលកុំព្យូទ័រក៏អត់ចេះទៀតមួយតែខ្ចៅតភ្លើងមិនកើតប៉ុណ្ណឹងហើយទៅរៀនខាងកុំព្យូទ័រអឺចាប់ទៅហើយអញ្ចឹងមានន័យថាការសម្រេចចិត្តគឺបែបនេះប៉ុន្តែសួរថាតើក្មេងៗសម័យឥឡូវដែលគាត់ទៅចាប់ដើមមានចាប់បាក់ដប់នេះបងប្អូននៅមានឱកាសច្រើនទស្សនាមើលឲ្យបានច្រើនបងប្អូននឹងអាចរើសមុខវិជ្ជាមួយបានល្អហើយសម័យនេះយើងក៏មានអ្នកប្រឹក្សាច្រើនដែរហើយស្វែងយល់ថាពេលយើងរៀនចប់ទៅការងារនេះយើងធ្វើអីផងណាបាទអានឹងសំខាន់សំខាន់អូខេបន្តសំណួរទៅសានីបន្តទៀតចាប់ដើមក្មេងស្រីដែលចូលដល់អាយុ18 19ឆ្នាំដែលកំពុងតែពេញវ័យភាគច្រើនមនុស្សប្រុសមាន concern ផ្សេងតើមនុស្សស្រីភាគច្រើន concern ទៅលើរឿងអីក្រៅពីរឿងការរៀនសូត្រនិងអនាគតរបស់ខ្លួនឯងខ្ញុំស្បែកមុខខ្ញុំមនុស្សខ្ញុំផ្ដោតទៅលើដូចថាខ្ញុំជួបគេច្រើនអញ្ចឹងខ្ញុំគិតថាគ្រប់គ្នាក៏គិតដូចខ្ញុំដែរស្រីស្រីយើងចង់ស្អាតដែរយើងក៏ចង់ស្អាតដែរអញ្ចឹងវាច្រើនបើសិនស្បែកមុខយើងស្អាតយើងដូចថាមុខស្បែកយើងក៏លោកអញ្ចឹងយើងអត់សស្ត្រេសអញ្ចឹងយើងចង់មកអត់សស្ត្រេសអូយើងដើរទៅណាមកយើងអញ្ចឹងចុះបើយើងកើតបើយើងមុខយើងអត់ស្អាតដើរទៅមើលធ្វើម៉េចអឺឧទាហរណ៍ថាបើសិនយើងមានស្នាមយើងលាបម្សៅបាត់ហ្នឹងណាអ្នកអត់ព្រៀតែមើលមុនឯងមានតែមកគ្រាប់ឯងច្បាស់ហ្មងនឹងខាងមុនស្នែជុំមានមោទនភាពទេដែលយើងមានមុនស្នែលើមុខធំអរេអ្នកមកគ្រាខ្ញុំចង់កំចាត់វាចេញអឺអញ្ចឹង concern បញ្ហា concern របស់មនុស្សស្រីភាគច្រើនគឺបញ្ហារឿងស្បែកមុខឥឡូវនៅពេលដែលខ្ញុំចាប់ដើមចូលទៅក្នុងពេលខ្ញុំធ្វើ YouTube blogger ខ្ញុំពិតជាមានជាពិសេសក្មេងៗ3 4 10ឆ្នាំ
ពេលគាត់ចាប់ផ្ដើមចង់ថែមកគាត់ក៏អត់ដឹងទៅធ្វើអីហីហើយនៅពេលដែលគាត់ចាប់ផ្ដើមប្រើផលិតផលផ្ដេសផ្ដាស់ទៅមកគាត់ខូចហ្មងមកគាត់ខូចហ្មងខ្ញុំធ្លាប់ទៅអង្គុយស្ដាប់គេផលិតមក4ម៉ោងបងភាគច្រើនគឺយើងស្ដាយមកគាត់ហ្មងណាតែមកគាត់អត់អីសោះគាត់ធ្វើឲ្យខ្លួនឯងអីខូចមកចាហើយអាយុ20ឆ្នាំ30តនោះគឺស្បែកមកគាត់គឺខូចតែម្ដងដាំងហ្មងបងខ្មូតហ្មងសម្រាប់ senior វិញគិតថាមូលហេតុអីបានជាគ្មានការមុននៅពេលដែលខ្ញុំចូលធ្វើ beauty blogger ច្រើនខ្ញុំឃើញគេមានបញ្ហាច្រើនអីដែលខ្ញុំដឹងហ្មងឥឡូវគឺលាងមុខអត់ស្អាតបងអញ្ចឹងនៅពេលដែលគាត់លាងមុខអត់ស្អាតគាត់ឡើងមុននៅពេលដែលគាត់ឃើញគេមានលេអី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 អញ្ចឹងចេះតែដូចថាលាបទៅបាត់មុនលាបទៅបាត់មុនក៏ពិតស្បែកគាត់ក្មេងលាងឲ្យតែស្អាតលាងមុខឲ្យតែជ្រះឲ្យតែស្អាតអញ្ចឹងទៅគឺមុនយើងលែងមានហើយអញ្ចឹងសំខាន់គឺរឿងលាងមុខឲ្យស្អាតហ្នឹងមកបាទបបសាបងសនីនិយាយត្រូវព្រោះអីពូបញ្ហាកាត់មុនទីមួយអាអ្នកខ្លះនិយាយថាមកពីអរម៉ូនម្ដាយមួយរាងកាយយើងពិបាកនៅក្នុងការព្យាបាលដោយសារតែរាងកាយយើងមកអញ្ចឹងហើយប៉ុន្តែយើងអាចតមដូចជាការញ៉ាំអាហារប្រហុកគ្រឿងស្អុយអីហ្នឹងទៅវាអាចជួយបានខ្លះប៉ុន្តែមូលហេតុចម្បងមួយទៀតដែលការកាត់មុនគឺមកពីរឿងតលីដីនឹងឯងការ make up ប្រហែលថ្ងៃលាងមុខអត់ស្អាតជិះម៉ូតូជិះឡានទៅដីចូលក្នុងមុខយើងលាងអត់ស្អាតអញ្ចឹងមូលដ្ឋានគ្រឹះនៃការកម្ចាត់មុនដំបូងគេគឺសម្អាតមុខនឹងឯងបាទបបពិសោធន៍បងមួយសានីអត់ខុសគ្នាទេបាទអញ្ចឹងថ្ងៃនេះយើងក៏ចង់ណែនាំពីរបស់ល្អមួយសម្រាប់បងប្អូនទាំងអស់គ្នាដែរដែលកំពុងតែមានបញ្ហាមុនព្រោះជឿជាក់ថាក្មេងអាយុ18-19ហ្នឹងគឺអ្នកណាគេក៏ជួបបញ្ហាមុនដែរប៉ុន្តែគួរឲ្យសំខាន់ប្រើផលិតផលច្រើនហើយអត់ត្រូវប្រើហើយអត់បានផលប្រើហើយអ្នកខ្លះខូចមុខថែមបាទអញ្ចឹងពីកម្មវិធីរបស់យើងថ្ងៃនេះក៏សូមណែនាំនៅឈុតរបស់ CCY ដែលជា sponsor របស់យើងនិយាយទៅគឺមានទី1គឺមានហ្វូមលាងមុខបងប្អូនប្រើហ្វូមលាងមុខសម្រាប់ឈុតមុនគឺមានន័យថាវា specific ខាងមុនហ្មងអញ្ចឹងពេលដែលយើងសម្អាតមុខទៅវាជាប្រភេទ gel វាអត់សូវមានពពុះខ្លាំងទេព្រោះមុខយើងកាលណាយើងកាត់មុនពេលដែលយើងប្រើប្រភេទ foam នោះវាមានពពុះខ្លាំងពេកស្ងួតហើយធ្វើឲ្យមុខកាន់តែមានមុនកាន់តែខ្លាំងអញ្ចឹងរបស់ខាង CCY នេះគឺ specific ទៅខាងមុនអញ្ចឹងពេលដែលចាប់ផ្ដើមសម្អាតទៅគឺពពុះអត់សូវមានច្រើនទេហើយវាគេថាស្រាលអត់ប៉ះពាល់ដល់មុខយើងដែលកំពុងមានមុនទេបន្តមកទៀតក្រោយពីដុសមុខស្អាតហើយយើងលាបអានេះក្រែមលាបនៅពេលយប់សានីធ្លាប់លើគេថាខ្ទឹមប្រាំងវាជួយព្យាបាលមុខមុនបានណាអត់ធ្វើយើងយំទេអត់យំទេតែយំនោះហ្នឹងយើងចិតខ្ទឹមប្រាំងហើយយំប៉ុន្តែបងប្អូនពិតជាដឹងថាខ្ទឹមប្រាំងគឺមានចំណុចពិសេសមួយដែលវាជួយព្យាបាលមុនអ្នកខ្លះគេកាត់យកខ្ទឹមប្រាំងយកមកញីឡើងមុខនេះឲ្យមុននឹងស្រកបាទអញ្ចឹងនៅក្នុងឈុតកម្ចាត់មុនរបស់ CCY នេះគឺ Acne Clear Cream នេះគឺមានសារជាតិផ្សំពីខ្ទឹមប្រាំងដែរអញ្ចឹងវាជួយធ្វើឲ្យមុនរបស់យើងហ្នឹងគឺវាស្រកទៅមិនថាតែមុនដបកឬក៏មុនសាច់ទេហើយជាពិសេសអាស្នាមកទួលក្រហមហ្នឹងហើយបើសិនបើយើងមានមុខមុនធំខ្លាំងមុនដបកអាប៉ិនមុនខ្ទុះហ្មងខែមួយទៀតបាទនេះគឺជាបតកមុនអញ្ចឹងយើងបតកតែកន្លែងដែលមានមុនខ្លាំងហ្នឹងទេតែបើយើងអត់មានមុនខ្លាំងទេមុនទូទៅធម្មតាយើងលាបតែក្រែមមួយទៅគឺស្បែកមុខយើងគឺកាត់បន្ថយមុនបានច្រើនបាទស្គាល់ខាង CCY នឹងអត់ចាបងខ្ញុំឃើញគេប្រើច្រើនប្រម៉ូតច្រើនហើយក៏ឃើញមានគេ feedback មកច្រើនណាស់អត់អីចាំខ្ញុំទៅសាកនឹងអូខេនិយាយពីរឿងចំណេះដឹងយើងក៏ចែករំលែកពីរឿងសម្ផស្សនេះទៅពួកខ្ញុំថ្មីណាគេមិនចង់ស្អាតឡើយចាចានៅពេលដែលយើងស្អាតយើងមានអារម្មណ៍ល្អយើងធ្វើការបានល្អយើងរៀនបានល្អបាទអត់ទេសូមណែនាំឈុត CCY កំចាត់មុនឲ្យបងប្អូនអរគ្នាព្រោះមានអ្នកប្រើត្រូវច្រើនរួមទាំងខ្ញុំវ័យប៉ុណ្ណឹងក៏នៅតែមានមុនដែរអញ្ចឹងពេលកាប់ម្ដងគឺបាន CCY នេះហើយព្រោះទៅពេទ្យថ្លៃណាស់ទៅពេទ្យគ្រាន់តែហ្វូមមួយដបតម្លៃ30ដុល្លារជើងគ្រីមក៏ថ្លៃទៅពេទ្យអស់រាប់រយមកវិញមិនប្រកាសថាត្រូវទេប៉ុន្តែបើបងប្អូនអត់មានពេទ្យទៅពេទ្យទេសាកល្បងឈុត CCY នេះព្រោះវា specific សម្រាប់មុនតែម្ដងជាពិសេសគឺអ្នកដែលធ្លាប់មានម្នាក់នោះគាត់ប្រើមុនឡើងពេញមុខហ្មងគាត់ប្រើកាត់បន្ថយម្ដងទីម្ដងទីលើមុខគាត់គឺស្អាតហើយគាត់និយាយទៅពេលដែលមុខស្អាតដូចជីវិត
សុខស្រួលហើយត្រឡប់មកវិញពេលដែលមានមុនអត់ហ៊ានដើរចេញក្រៅទៅណាត្រូវពាក់ម៉ាស់ហើយនិយាយមួយមាត់ភ័ក្រវិញអោនមុខរហូតចាគឺគេថាវាយលើស្រឡឹងក្រោមបាទអញ្ចឹងកុំទុកឲ្យបញ្ហាទាំងអស់ហ្នឹងនៅក្នុងជាការឧបសគ្គនៃភាពជោគជ័យរបស់យើងឬការចេញក្រៅសូមសាកល្បងប្រើឈុតមុន CCY អូខេបាទអបតសំណួរទៅកាន់នាងបន្តទៀតនាងថ្ងៃមានភាពជោគជ័យហ៊ានបកកែមានបបិសោតច្រើនដែលចែកអំឡែកបកកែញ័យស្អាតហើយជា YouTuber ដែលមានអ្នកគ្រប់គ្រងច្រើនមនុស្សដែលធ្លាប់មានភាពជោគជ័យអញ្ចឹងតើកត្តាអីខ្លះដែលធ្វើឲ្យសេនីមានភាពជោគជ័យសម្រាប់ខ្ញុំអ្វីដែលខ្ញុំអត់ចង់នៅចិត្តគាត់ទេប៉ុន្តែម៉ាក់ខ្ញុំគាត់មិនមែនមិត្តភក្តិខ្ញុំរហូតទេពេលខ្លះគាត់ជាម៉ែខ្ញុំពេលខ្លះគាត់ជាតកែខ្ញុំអញ្ចឹងទៅក៏រវាងអ្នកម្ដាយទាំងឡាយដែលគាត់ព្យាយាមចង់ស្និទ្ធជាមួយកូនតែកូនអត់ព្រមបើកទូលាយឲ្យគាត់ក៏មិនអាចស្និទ្ធស្នាលជាមួយគ្នាបានសុខចិត្តត្រូវធ្វើអីអានេះខ្ញុំជឿជាក់អញ្ចឹងហ្មងដូចថាឃើញគេបែកឆ្លោយបើយើងអត់បែកឆ្លោយតាមគេទេហើយពេលខ្លះកូនចង់សួរទៅម៉ាក់ម៉ាក់ក៏អត់ព្យាយាមធ្វើជាមិត្តមួយគាត់ទេចាព្រោះនៅពេលដែលផ្លូវយើងត្រង់យើងដើររៀងវិញតិចគាត់អញ្ចឹងឯងបានយើងនិយាយថា13 14នេះវាសំខាន់ចំណុចចាប់ដើមរបស់យើងដំបូងខ្ញុំអត់ដឹងកូនដើរខ្ញុំអីគេតែដោយសារគាត់ខ្ញុំមានអារម្មណ៍ថាខ្ញុំជាមនុស្សមួយសំខាន់នៅក្នុងនាំមកជួយលោកអ្នកដែរអស់កង្វល់ពីបញ្ហាមុនជាមួយនឹងឈុតកំចាត់មុន CCY ដែលមានហ្វូមលាងមុខគ្រីមលាងមុខនិងចាបបន្តក់មុន CCY CCY Caring Your Beauty គ្រីមការពារកម្ដៅថ្ងៃ CCY មាន SPF 50និង PA+3 ការពារស្បែករបស់អ្នកពីកម្ដៅព្រះអាទិត្យនិងសារជាតិពុលពីបរិយាកាសស្រឡាញ់ស្បែករបស់អ្នកប្រើគ្រីមការពារស្បែក CCY City Sunblock Velvet